ក្រែមទីមកក្រែមឲ្យ អូយទៅបាយតួស្អីគេហ្នឹងតួស្អី ហើយសិពាក់យ៉ាងតួប្រុស តែប្រុសហ្នឹងតែតួស្អីគេហ្នឹងស្អីនេះ តួលេ មកតួដែរស្អីនេះខាងនេះ មេកាអូខេហ្នឹងណា មេកានិយាយហ្នឹងមេកានិយាយហ្នឹង ពុងចាប់ខុសចាប់ខុសដល់ស្រីណានេះយកកស៊ូរឹកធ្វើស្រីនេះរកអត់ឃើញ អូយស្រីគាត់ទៀតហើយស្រីប្រុសនេះ ស្រីអីគេអត់មើលទេអីរៀបពេង អូយលោកបាយលោកចំហ្នឹងខ្ញុំមកឃើញរត់ងាប់នេះស្អី អើកុំគិតទៅតបពេលគិតតបតបក៏បន្ទោសស្រីស្រីតែងខ្លួនយូរមែនតាតើយើងដល់តែងហ្នឹង ណែណែនោះមួយទៀតនោះ ចាប់ខុយចាប់ខុយដល់ណា ស្រីនេះស្រីគាត់មែនណា ណាមិន នំឆនំអង្គុយ អីទៅកន្លែងតាមតាមពេលវេលាកំណត់ ស្រីចេញងាប់ហើយអញឃើញ កន្លែងណាបើមានបន្ទប់ប្រុសយើងចំហឈរនំកន្លែងណាបន្ទប់ចៀតយើងអង្គុយនំ ងាប់ហើយមកក្រែមលៀបអូយចង់អូយខ្ញុំមកខ្ញុំចង់បាយហើយនេះ ហ្នឹងហើយថ្ងៃនេះថតសំណើចចុងសប្តាហ៍លោកតាយាយពូមីងនៅក្រៅឆាកនិយាយពីថាឲ្យតែបានមកថតម្ដងម្ដងជុំគ្នាសប្បាយសើចនឹងតួតួបងបងខំគាត់ធ្វើជាភេទទី3ហើយបងកយធ្វើភេទទី3ហ៎គាត់លាបការ៉េមក្រាស់ក្រាស់ហើយគេភេទទី3មែនតើគេស្អាតសោះឯងនឹងលាបការ៉េមដល់អាក្រក់ ចាលោកតើយើងភូមិវិញសំណោចចុងសប្តាហ៍ជួបគ្នាចាសំណោចចុងសប្តាហ៍ឥឡូវខ្ញុំពងស្ដាប់ប្រូមេគាត់ប្រាប់ឲ្យលេងអញ្ចឹងណាលោកតាយើងភូមិវិញហ្នឹងហើយចង់ប្រាប់បងប្អូនថាតួខ្ញុំ3នាក់ស្រីៗហ្នឹងគឺគ្មានណាទៅដឹងយកទេព្រោះលបែងឡើងឈ្ងុយត្មងអស់ពីឡូតូប៊ីអស់ពីបៀប៉ោងអស់ពីអាប៉ោងឲ្យតែលបែងគឺលេងឥឡូវលេងអាប៉ោងទៀតហើយបងប្អូន ចាចាំពុកម៉ែបងប្អូនទស្សនាទាំងអស់គ្នាណាសម្រាប់ចុងសប្តាហ៍អរគុណ។